ឆ្នាំ1962រហូតដល់ចុងឆ្នាំ2011អំណាចរដ្ឋនៃប្រទេសភូមាស្ថិតនៅក្នុងកណ្ដាប់ដៃរបស់ក្រមនីតិហ៊ីនហើយក្នុងអំឡុងពេលជាង5ទសវត្សរ៍ភូមាដែលបានដូរឈ្មោះជាមីយ៉ាន់ម៉ាបានអនុវត្តអំណាចផ្ដាច់ការបែបរបបសឹកបានបិទព្រំដែនសឹងជិតឈឹងនិងមានទំនាក់ទំនងតិចតួចបំផុតជាមួយពិភពលោកមិនមែនជារឿងមួយចៃដន្យទេដែលអំណាចត្រូវបានកាន់កាប់ដោយក្រមនីតិហ៊ានពីព្រោះពីឆ្នាំ1948ឆ្នាំដែលភូមាទទួលបានឯករាជ្យរហូតដល់ឆ្នាំ1962រដ្ឋាភិបាលស៊ីវិលចេះតែទៅពឹងពាក់កងទ័ពឥតឈប់ឈរជាក់ស្ដែងនៅឆ្នាំ1948នាយករដ្ឋមន្ត្រីអ៊ូនូបានពឹងពាក់ឧត្តមសេនីយ៍នេវិនឲ្យបង្ក្រាបពួកជនជាតិភាគតិចការ៉ែនដែលងើបបះបោទាមទារឯករាជ្យក្រោយមកទៀតនៅឆ្នាំ1958អ៊ូនូបានទៅពឹងពាក់ឧត្តមសេនីយ៍នេវិនជាថ្មីលើកនេះឲ្យបង្ក្រាបពួកកុម្មុយនីសវិញម្ដងនៅទីបំផុតនៅខែមីនាឆ្នាំ1962ឧត្តមសេនីយ៍នេវិនបានធ្វើរដ្ឋប្រហារទម្លាក់អ៊ូនូហើយបានក្រសោបយកអំណាចទាំងស្រុងមកក្តាប់គេត្រូវរងចាំរហូតដល់ឆ្នាំ1988ទើបឃើញប្រជាជនស៊ីវិលងើបបះបោធ្វើបាតុកម្មប្រឆាំងនឹងរបបសឹករបស់នេវិនកាលនោះនៅចំពោះមុខមហាបាតុកម្មមួយរបស់គណៈបកប្រឆាំងគឺបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យដឹកនាំដោយលោកស្រីអុងសាន់ស៊ូជីអូដមសនីនេវិនបានបង្ខំចិត្តលាលែងចេញពីដំណែងក៏ប៉ុន្តែកងទ័ពដែលនៅតែមិនព្រមបោះបង់ចោលអំណាចបានចាប់ពួកមេដឹកនាំគណៈបកជំទាស់ដាក់គុកបានចាប់លោកស្រីអុងសាន់ស៊ូជីឃុំខ្លួនក្នុងគេហដ្ឋានលោកស្រីនិងបានបង្កើតស្ថាប័នរដ្ឋាភិបាលមួយដែលគេប្រសិទ្ធនាមឲ្យថាគណៈកម្មាធិការរដ្ឋដើម្បីរៀបចំច្បាប់និងសណ្ដាប់ធ្នាប់ឡើងវិញហៅកាត់ថាឆ្លោកស្ថាប័នឆ្លោកនេះដែលនៅឆ្នាំ1997ត្រូវបានដូរឈ្មោះទៅជាក្រមប្រឹក្សារដ្ឋដើម្បីសន្តិភាពនិងការអភិវឌ្ឍគឺជាសសរគ្រឹះនៃរបបផ្ដាច់ការភូមាសមាជិកនៃក្រមប្រឹក្សារដ្ឋនេះសុទ្ធសឹងជានីតិហ៊ានមេបញ្ជាការយុទ្ធភូមិភាគ12នាក់និងនីតិហ៊ានជាន់ខ្ពស់7នាក់គឺក្រមនីតិហ៊ាននេះហើយដែលជាអ្នកតែងតាំងនាយករដ្ឋមន្ត្រីកំណត់មនោគមវិជ្ជានិងបន្ទាត់នយោបាយធំធំនៃរបបសឹកភូមានៅខែមិថុនាឆ្នាំ1989ក្រមនីតិហ៊ានបានសម្រេចផ្ដូរឈ្មោះភូមាទៅជាមីយ៉ាន់ម៉ាមីយ៉ាន់ម៉ាដែលមានន័យថាពូជសាសន៍ដែលកើតមុនគេនៅក្នុងលោកីជាពាក្យមួយម៉ាត់ប្រកបដោយលក្ខណៈជាតិនិយមរហូតដល់ចុងឆ្នាំ2011ក្រៅពីមូលដ្ឋានជាតិនិយមមនោគមវិជ្ជារបស់ក្រមនីតិហ៊ានភូមាឈរនៅលើការប្រឆាំងនឹងប្រជាធិបតេយ្យយុបនីយកម្មនិងការប្រឆាំងនឹងប្រជាមលោកការប្រឆាំងនឹងប្រជាធិបតេយ្យយុបនីយកម្មបានជំរុញរបបសឹកឲ្យក្តាប់យ៉ាងតឹងរឹងមជ្ឈបាយឃោសនាមហាជនដូចជាទូរទស្សន៍វិទ្យុនិងសារព័ត៌មាននិងទប់មាត់បច្ចុប្បន្ននៅក្នុងនេះរបបសឹកបានបន្តចាប់អ្នកប្រឆាំងដាក់គុកនិងបានវាបង្ក្រាបក្នុងថ្លុកឈាមរលចលនាបះបោដោយយ៉ាងការវិបង្ក្រាបគ្មានត្រាប្រណីទៅលើបាតុកម្មលោកសុងនិងនិស្សិតនៅឆ្នាំ2007ដែលឡែកមិនមែនចៃដន្យទេដែលរបបសឹកភូមាប្រឆាំងនឹងប្រជាមលោកពីព្រោះអរិយពេលជាច្រើនទសវត្សរ៍សហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបានដាក់សម្ពាធគ្រប់បែបយ៉ាងទៅលើភូមាបានបង្ខំឲ្យក្រមនីតិហ៊ានធ្វើប្រជាធិបតេយ្យយុបនីយកម្មនៅក្នុងប្រទេសនឹងដោះលែងអ្នកទស្សនយោបាយជាពិសេសលោកស្រីប្រមុខបកប្រឆាំងអ៊ុងសាន់ស៊ូជីដែលនៅឆ្នាំ1991បានក្លាយជាជ័យលាភីរង្វាន់ Nobel ផ្នែកសន្តិភាពទោះជាយ៉ាងណាក៏ដោយរហូតមកដល់ពេលថ្មីៗនេះការគៀបសង្កត់របស់ប្រជាមលោកទៅលើរបបសឹកគ្មានប្រសិទ្ធភាពទាល់តែសោះពីព្រោះរបបផ្ដាច់ការភូមាមិនដែលត្រូវការលោកខាងលិចទេសូម្បីតែនៅខែឧសភាឆ្នាំ2008ក្រោយពេលដែលខ្យល់ព្យុះកំបុតត្បូងណាហ្គីសបានសម្លាប់ប្រជាជនភូមាអស់ជាង100,000នាក់ក៏របបសឹកមិនបានយល់ព្រមទទួលជំនួយពីប្រជាមលោកដែរបានយល់ព្រមទទួលតែជំនួយពីបណ្ដាប្រទេសអាស៊ីការពិត
របបសឹកភូមិអាងយ៉ាងពីព្រោះមានប្រទេសចិនជួយនិងមានប្រទេសរុស្ស៊ីព្រមទាំងបណ្ដាប្រទេសអាស៊ានរកស៊ីជាមួយជាក់ស្ដែងមកទល់ពេលនេះវិនិយោគរបស់ប្រទេសចិនរុស្ស៊ីវៀតណាមថៃនិងសិង្ហបុរីនៅប្រទេសភូមាកើនរហូតដល់ទៅរាប់ពាន់លានដុល្លារប៉ុន្មានឆ្នាំចុងក្រោយនេះក្រុមការណែនាំរបស់ប្រទេសចិននឹងដោយហេតុមានការទីទៀនកាន់តែខ្លាំងពីសំណាក់សមាជិកអាស៊ានខ្លះ របបសឹកភូមិបានផ្ដើមបោះជំហានទៅរកអ្វីដែលខ្លួនប្រសិទ្ធនាមឲ្យថាលទ្ធិប្រជាធិបតេយ្យនៅក្នុងក្របខ័ណ្ឌនៃវិន័យនៅក្នុងន័យនេះរដ្ឋធម្មនុញ្ញថ្មីមួយត្រូវបានអនុម័តឡើងតាមរយៈការបោះឆ្នោតប្រជាមតិកាលពីចុងឆ្នាំ2008គោលដៅចុងក្រោយតាមរយៈរដ្ឋធម្មនុញ្ញថ្មីនេះគឺបង្កើតរបបនយោបាយប្រធានាធិបតេយ្យស៊ីវិលមួយនៅខែវិច្ឆិកាឆ្នាំ2011 រដ្ឋអំណាចភូមិបានរៀបចំបោះឆ្នោតបានរំលាយចោលរបបសឹកបានដោះឯកសណ្ឋានយោធាចោលបានបង្កើតរដ្ឋាភិបាលស៊ីវិលមួយនិងបានដោះលែងលោកស្រីអុងសាន់ស៊ូជីឲ្យមានសេរីភាពវិញលោកស្រីប្រមុខបកប្រឆាំងនិងអិសរាជជនជាច្រើនអ្នកនៃបកជំទាស់ថែមទាំងបានក្លាយជាអ្នកតំណាងរាស្ត្រទៀតផងតាមរយៈការបោះឆ្នោតសភាមួយនៅខែមេសាឆ្នាំ2012ភូមិ បាននឹងកំពុងបន្តកំណែទម្រង់នយោបាយតទៅទៀតទន្ទឹមនេះបច្ចិមលោកបានបន្ធូរសម្ពាធទៅលើប្រទេសភូមានិងបានបង្កើនកិច្ចចរចាជាមួយរបបថ្មីរបស់លោកប្រធាននាយកដីស៊ីវិលទីមួយថេនសិនមានមូលហេតុមួយធំដែលអាចពន្យល់ការវិវត្តទៅដល់ល្អប្រសើរមិនធ្លាប់ដែលមានបែបនេះរបស់ប្រទេសភូមានោះគឺនៅទីបំផុតពួកក្រុមនីតិហ៊ានមានឆន្ទៈនយោបាយក្នុងការបើកចំហប្រទេសដើម្បីអភិវឌ្ឍសេដ្ឋកិច្ច ត្បិតការបិទទ្វារជិតឈឹងនឹងការមិនតាក់ទងរកស៊ីជាមួយបច្ចិមលោកធ្វើឲ្យភូមិមាសស្គាល់ភាពយឺតយ៉ាវគ្រប់វិស័យបើប្រៀបធៀបទៅនឹងបណ្ដាប្រទេសដទៃក្នុងតំបន់យ៉ាងណាក៏ដោយសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបនៅមិនទាន់ព្រមលើកទណ្ឌកម្មចេញទាំងស្រុងទេតែកោតសរសើរនិងលើកទឹកចិត្តរបបថ្មីឲ្យបន្តកំណែទម្រង់នយោបាយបច្ចិមលោកនៅបារម្ភ បារម្ភខ្លាចចាញ់បោករដ្ឋអំណាចភូមិពីព្រោះគេដឹងថានៅពីក្រោយលោកប្រធាននាយកដីស៊ីវិលថេនសិននៅមិនទាន់មានស្រមោលរបស់ពួកក្រុមនីតិហ៊ានដែលចង់រក្សាអំណាចរបស់ពួកគេឲ្យនៅឋិតថេរយូរអង្វែងតទៅទៀតជនជាតិភាគតិចនៅប្រទេសភូមាមានមន្តិចជាង130សហគមន៍ទេដូចជាពួកសានពួកការ៉ែនពួកម៉ូននិងពួកកាស៊ីនឡាក់នឹងឡាក់ ពួកគេនិយាយភាសាជាង100ខុសៗគ្នាជាទូទៅពួគេកាន់ព្រះពុទ្ធសាសនាតែក៏មានដែរអ្នកកាន់សាសនាអ៊ីស្លាមដូចជាពួករ៉ូហីនយេដែលរស់នៅតាមបណ្ដោយព្រំដែនជាមួយប្រទេសបង់ក្លាដេសនិងអ្នកកាន់គ្រឹះសាសនាដូចជាពួកការ៉ែនជាដើមបើនិយាយពីចំនួនវិញពួកជនជាតិភាគតិចទាំងនោះតំណាងមួយភាគបីនៃប្រជាជនទាំង52លានអ្នកនៃប្រទេស ពូលគឺប្រមាណជាង12លានអ្នកនៅឆ្នាំ1947អូដមសនីអងសាន់ដែលប្រជាជាតិភូមិទាំងមូលចាត់ទុកថាជាបិតានៃឯករាជ្យបានយល់ព្រមប្រគល់ស្វ័យភាពរដ្ឋបាលដល់ធំទូលំទូលាយនៅក្នុងក្របខ័ណ្ឌនៃប្រទេសសហព័ន្ធមួយទៅឲ្យជនជាតិភាគតិចតាមរយៈកិច្ចព្រមព្រៀងមួយឈ្មោះកិច្ចព្រមព្រៀងប៉ងឡុងចុះថ្ងៃទី12កុម្ភៈឆ្នាំ1947ក៏ប៉ុន្តែ នៅឆ្នាំ1947ដល់ដែរនោះស្រាប់តែវីរៈបុរសជាតិអងសាន់ត្រូវបានគេធ្វើឃាតក្រោយមកក្រុមឧត្តមសេនីយ៍ដែលបានឡើងមកក្តាប់អំណាចរដ្ឋបានសម្រេចចិត្តមិនអនុវត្តកិច្ចព្រមព្រៀងប៉ងឡុងទៅវិញអញ្ចឹងហើយបានជានៅឆ្នាំ1946ពូលគឺក្រោយពីភូមិបានទទួលឯករាជ្យពីប្រទេសអង់គ្លេសជាផ្លូវការហើយពួកជនជាតិភាគតិចសំខាន់ រូមីនជាអាតពូការ៉ែនពូសានិងពូម៉ុនបានចាប់អាវុធប្រយុទ្ធនឹងរដ្ឋាភិបាលទីក្រុងរងគុនគោលដៅគឺផ្ដាច់រដ្ឋរបស់ពួកគេនៅតាមបណ្ដោយព្រំដែនជាមួយប្រទេសចិនឬនៅតាមបណ្ដោយព្រំដែនជាមួយប្រទេសថៃចេញពីការត្រួតត្រារបស់រដ្ឋអំណាចភូមាឧទាហរណ៍ជាក់ស្ដែងពូការ៉ែនបានបង្កើតចលនាសហភាពជាតិការ៉ែននិងបានផ្ដើមសង្គ្រាមទ័ពព្រៃប្រឆាំងនឹងរដ្ឋាភិបាលនៅរងគុនសង្គ្រាមទ័ពព្រៃ ដែលមានបន្តរហូតមកទល់សប្តាហ៍នេះនៅក្នុងភូមិភាគអាស៊ីអាគ្នេយ៍និងនៅក្នុងពិភពលោកសប្តាហ៍នេះពួកការ៉ែនជាទ័ពព្រៃចាស់ជាងគេបង្អស់
ដែលទៀមទាផ្ដាច់ផ្ទៃដីប្រមាណ 600 គីឡូម៉ែត្រក្រឡានៅជាប់នឹងព្រំដែនថៃចេញពីការត្រួតត្រារបស់ប្រទេសភូមាតំបន់នោះជាភាសាការ៉េនមានឈ្មោះថាកៅទូឡៃប្រែថាជាប្រទេសសម្បូរផ្កាមន្ទូលសប្ដាហ៍នេះរដ្ឋាភិបាលភូមាដែលប្រើមធ្យោបាយវិបង្ក្រាបយ៉ាងសាហាវព្រៃផ្សៃជាទីបំផុតនៅតែយកជ័យជំនះទៅលើកងទ័ពសហភាពជាតិការ៉េនមិនបានត្រឹមរុញច្រានទ័ពព្រៃនេះ នឹងប្រជាជនការ៉េនជួលកាន់តែជ្រៅទៅក្នុងព្រៃនិងជួលទៅក្នុងទឹកដីថៃជាទីដែលពួកគេរស់នៅយ៉ាងវេទនាតាមជំរំនានាមានទីលហើយក៏បីដែលអាចពន្យល់ការប្រឹងប្រែងតស៊ូស្លាប់រស់របស់ពួកទ័ពព្រៃការ៉េនទីមួយពួកការ៉េនគ្មានជំរឿសអ្វីផ្សេងក្រៅពីប្រយុទ្ធស្លាប់រស់ពីព្រោះរហូតមកទល់ពេលថ្មីៗនេះរបបសឹកភូមិគ្មានបំណងចរចាជាមួយពួកជនជាតិភាគតិចឡើយ ហើយបានអនុវត្តនយោបាយមួយដែលគេអាចវិដំឡៃថាជាអំពើប្រល័យពូជសាសន៍កងទ័ពភូមាតែងតែបានដុតបំផ្លាញគ្មានសល់ភូមិស្រុកនិងស្រុកអង្គររបស់ពួកការ៉េនបានកាប់សម្លាប់បរោះនិងរំលោភស្ត្រីទី2ពួកការ៉េនមានវិន័យមានសិលធម៌មិនធ្វើភារកម្មមិនរត់ពន្ធនិងមិនជក់អាភៀនទី3ពួកការ៉េនដែលមានគ្នាប្រមាណ7លានអ្នកជាជាតិសាសន៍មួយស្រេចទៅហើយ ទោះជាគ្មានប្រទេសនិងគ្មានស្ថាប័នគ្រប់គ្រងមមួនក៏ដោយពីព្រោះពួកគេមានប្រវត្តិសាស្ត្រភាសានិងវប្បធម៌ច្បាស់លាស់ខុសពីជនជាតិភាគតិចដទៃផ្សេងនៅភូមាដូចជាពួកសាន់ជាដើមមិនតែប៉ុណ្ណោះប្រទេសថៃដែលបានគ្រប់គ្រងពួកទ័ពព្រៃការ៉េនអស់ជាច្រើនឆ្នាំបានបែរមកត្រូវរើជាមួយរបបភូមាវិញពីព្រោះថៃក៏ដូចភូមាដែរជាសមាជិករបស់អាស៊ានហើយពីព្រោះថៃឥឡូវត្រូវការប្រយោជន៍សេដ្ឋកិច្ច ជាមិនរួចពីរកស៊ីជាមួយប្រទេសភូមានិយាយបែបផ្សេងរដ្ឋាភិបាលទីក្រុងបាងកកលែងត្រូវការពួកទ័ពព្រៃការ៉េនដើម្បីបង្កើតឲ្យមានតំបន់ទ្រនាប់មួយនៅចន្លោះប្រទេសខ្លួននិងប្រទេសភូមាទៀតហើយតែត្រូវការអភិវឌ្ឍតំបន់បណ្ដោយព្រំដែនដោយទាក់ទងផ្ទាល់ជាមួយរបបភូមាគឺនៅក្នុងក្របខ័ណ្ឌនៃប្រយោជន៍សេដ្ឋកិច្ចនេះហើយដែលនៅឆ្នាំ2005 ភូមិនឹងថៃបានយល់ព្រមព្រៀងគ្នាថានឹងសាងសង់ទំនប់វារីអគ្គិសនីចំនួន 4 នៅលើទន្លេសៅលួនក្រៅពីប្រយោជន៍សេដ្ឋកិច្ចដែលបានមកពីទំនប់វារីអគ្គិសនីទាំង 4 ភូមិមានគោលដៅនយោបាយមួយច្បាស់នោះគឺពន្លិចទៅក្នុងទឹកស្រុកកំណើតលំនៅឋាននិងដំណាំដាំដុះរបស់ពួកការ៉េនពេលណាទំនប់ទាំង 4 នេះត្រូវសាងសង់រួចរាល់ហើយ នោះទឹកទន្លេសៅលួននឹងជន់ឡើង200ម៉ែត្រយ៉ាងតិចដែលជាហេតុនឹងបណ្ដាលឲ្យតំបន់ពូការ៉េនលិចលួងអស់គ្មានសល់នៅពេលនោះមិនត្រឹមតែទ័ពព្រៃការ៉េនប៉ុណ្ណោះទេដែលនឹងត្រូវវិនិច្ឆ័យសាបសូនពូជសាសការ៉េនទាំងមូលនឹងអាចរលត់បាត់បង់យ៉ាងណាក៏ដោយតាំងពីខែវិច្ឆិកាឆ្នាំ2011មករបបថ្មីភូមាដែលដឹកនាំដោយលោកប្រធាននាយដ្ឋមន្ត្រីធេនសិនចុងបញ្ចប់សង្គ្រាមដ៏រ៉ាំរ៉ៃជាមួយពួកជនជាតិភាគតិច រដ្ឋអំណាចស៊ីវិលនៅរដ្ឋធានីថ្មីណៃពីដៅដែលហាក់ដូចជាកំពុងបោះជំហានទៅរដ្ឋលទ្ធិប្រជាធិបតេយ្យផ្ដើមបើកការចរចាជាមួយពួកជនជាតិភាគតិចដោយសម្រេចបានកិច្ចឈប់បាញ់គ្នាជាមួយពួកជនជាតិភាគតិចខ្លះដោយយ៉ាងជាមួយពួកសាន់និងពួកមុនក៏ប៉ុន្តែដោះស្រាយបញ្ហាជនជាតិភាគតិចមិនមែនជារឿងងាយស្រួលទេពីព្រោះរដ្ឋាភិបាលភូមាមិនអាចបណ្ដោយឲ្យដែនដីទាំងម្បាលម៉ានរបស់ពួកជនជាតិភាគតិច របូតចេញពីការគ្រប់គ្រងរបស់ខ្លួនបានឡើយទន្ទឹមនេះទីក្រុងណៃពីដៅក៏ដឹងដែរថាសន្តិភាពនឹងមិនអាចកើតឡើងបានទេបើសិនជានៅតែគ្មានទីនោះស្វ័យភាពធំទូលំទូលាយសម្រាប់ពួកជនជាតិភាគតិចការរឿងរ៉ាវប្លែកៗគួរឲ្យភ្ញាក់ផ្អើលប្រាំយ៉ាងពីប្រទេសមីយ៉ាន់ម៉ាមីយ៉ាន់ម៉ាជាប្រទេសដែលស្ថិតនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដូចកម្ពុជាដែរប៉ុន្តែនេះ មានរឿងរ៉ាវប្លែកៗមួយចំនួនដែលប្រិមិត្តអាចមិនធ្លាប់បានដឹងថ្ងៃនេះខ្លីៗសូមលើកយកចំណុចប្លែកៗមួយចំនួនមកបង្ហាញប្រិមិត្តមួយបុរសភាគច្រើនស្លៀកសំពត់តាមសាធារណៈអ្នកអាចភ្ញាក់ផ្អើលនៅពេលទៅដល់មីយ៉ាន់ម៉ាដោយសារប្រុសភាគច្រើនស្លៀកសំពត់មិនថាអ្នកបើកតាក់ស៊ីឬអ្នក ដំណើរថ្មើរជើងនោះទេសម្ពុតនេះត្រូវបានគេហៅថាលុនហ្គីជាសម្ពុតប្រពៃណីរបស់មីយ៉ាន់ម៉ាដែលអាចស្លៀកបានទាំងប្រុសទាំងស្ត្រី2ប្រជាជនមីយ៉ាន់ម៉ាផាត់ម្សៅរុក្ខជាតិម្យ៉ាងនៅលើមុខប្រជាជនមីយ៉ាន់ម៉ាចាប់ពីក្មេងរហូតដល់ចាស់ភាគច្រើន
miên mà sao là lớp po từng sang kháng viết chia mà sao bài xóm láng tí có ban nơi đó có chuyện mà giáng để miên chú mua thá en naga sầm rạp bỏ tế nâng kết thà viết lại bằng tay và chỉ chân mì dàn mát chất tốc thà viết chất tốc ca liếp mộc bẹp ní chia phiếp sát sát mùi bảy bà chỉ chân mì dàn mát cho chất tốc tố tiến mà lưu sá là tiếng khám mênh tiếng chả châm nây sá là sá lực mà lưu bạc cầm báo trợ ban kế lụ prong priết nâng tam phá lâu nì nế nông tì krong bạc sá côn bà tế mì dàn mát ca lụa đó chả ní cư mình mến xâm rạp tà chả chả nụ tê tái xâm rạp bà chỉ chân tù tớ mình thà bó sá rây khám mênh chả nụ tê ประชาชนมียันมะอางทักกาตตูเตียนมลูสละอาจพดดอธรรมปอดอปุเกบุญนมียันมะบักประกันสดำโดยการปุจิตายรถยนต์เพื่อฉันมีนจุโกสดำเปเจนปีประลิยนห์ฮอในประเทศมียันมาเลือกดับบงเนี่ยกระทาประเทศนี้บักบอประกันช่วยดาวซาตายรถยนต์ตักซีจำตตูเนี่ยดำน้าสตายមានចង្កូតស្ដាំប៉ុន្តែធាតុពិតប្រទេសនេះបើកបោប្រកាន់ស្ដាំដូចកម្ពុជាដែរមីយ៉ាន់ម៉ាជាប្រទេសដែលធ្លាប់ស្ថិតនៅក្រោមអាណានិគមអង់គ្លេសដូច្នេះដំបូងឡើងប្រទេសនេះបើកបោប្រកាន់ឆ្វេងដូចអង់គ្លេសដែររហូតដល់ឆ្នាំ1970រាជរដ្ឋាភិបាលបានផ្លាស់ប្ដូរចរាចរណ៍មកប្រើប្រកាន់ស្ដាំវិញប៉ុន្តែរថយន្តមិនឲ្យតម្រូវផ្លាស់ប្ដូរនោះទេពោលគឺចង្កូតឆ្វេងក៏បានចង្កូតស្ដាំប៉ុន្តែភាគច្រើនជារថយន្តចង្កូតស្ដាំ5ទីកងមីទីក្រុងយ៉ាងស្គូអ្នកមិនអាចបើកបោម៉ូតូបាននោះទេអ្នកដឹងអ្នកនឹងមិនឃើញម៉ូតូសំបីតែមួយគ្រឿងនៅតាមផ្លូវនៅទីក្រុងយ៉ាងកូនចាប់ពីឆ្នាំ2013មកម៉ូតូមិនត្រូវបានអនុញ្ញាតឲ្យធ្វើចរាចរណ៍នៅទីក្រុងយ៉ាងគូននេះទេគោលបំណងនៃការហាមមិនឲ្យជិះម៉ូតូនៅក្រុងយ៉ាងគូនគឺដោយសារតែសក្តានុកត្តាសុវត្ថិភាពពលគឺគ្មានក្រុមចោរជិះម៉ូតូឆក់ប្លន់ឬបាញ់សម្លាប់អ្នកទេមួយវិញទៀតសម្រាប់នេះបំរាមនេះក៏ជួយកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍និងការស្ទះចរាចរណ៍ផងដែរជាទូទៅប្រជាជនយ៉ាងគូនជិះរថយន្តតាក់ស៊ីឬរថយន្តសាធារណៈឬធ្វើដំណើរដោយថ្មើរជើងយោងតាមកាសែត The Myanmar Times បានឲ្យដឹងថាអ្នកវិនិយោគផ្នែកសំណង់កំពុងស្នើសុំឲ្យមានអត្រាការប្រាក់ទាបនិងពន្ធទាបដើម្បីបង្កើនតម្រូវការគម្រោងថ្មីថ្មីលោក Yu San Win អនុប្រធានសមាគមសហគ្រិនសំណង់ Myanmar MCEA បានមានប្រសាសន៍ថាអត្រាពន្ធនឹងការប្រាក់ខ្ពស់មិនសមហេតុផលអាចនាំឲ្យមានការដួលរលំនៃវិស័យសំណង់ដែលមានភាពទន់ខ្សោយរបស់ក្រុង Mandalay ដូចនេះច្បាប់បច្ចុប្បន្នគួរតែត្រូវបានកែប្រែឬផ្អាកជាបណ្ដោះអាសន្នរដ្ឋគួរតែកាត់បន្ថយពន្ធលើប្រាក់ទុនបច្ចុប្បន្នដល់ 5%ខ្ញុំធានាថាការតែងនឹងលូអចលនៈទំនងជានឹងមានការកានច្រើនឡើងហើយរដ្ឋាភិបាលអាចនឹងទទួលបានចំណូលពន្ធខ្ពស់ពីវិស័យទាំងពីរជាមួយនឹងពន្ធលើប្រាក់ចំណូល 15% នៅក្នុងឆ្នាំ2015រដ្ឋាភិបាលប្រមូលចំណូលបានចំនួន 122,000 លានគីយ៉ាត់ពីវិស័យសំណង់ចាប់តាំងពីអត្រាពន្ធកើនឡើងទ្វេដងដល់ 30% ចំណូលពន្ធបានថយចុះពាក់កណ្ដាលដល់ទៅ 65,000 លានគីយ៉ាត់នៅឆ្នាំ2016និងបានធ្លាក់ចុះបន្ថែមទៀតដល់ទៅ 25,000 លានគីយ៉ាត់ក្នុងឆ្នាំ2017អាជីវកម្មសំណង់ក៏បានស្នើសុំផងដែរថាអត្រាការប្រាក់កម្ចីគួរតែត្រូវបានទម្លាក់មកត្រឹម 9% ទៅ 13% នាបច្ចុប្បន្ននិងសម្រាប់ធនាគារពង្រីករយៈពេលកម្ចីរហូតដល់ទៅ20ឆ្នាំចាប់ពីបច្ចុប្បន្ន15ឆ្នាំដើម្បីជំរុញការកសាងនិងទិញបន្ថែមពួកគេក៏បានអំពាវនាវឲ្យមានសេចក្តីប្រកាសឲ្យកាន់តែមានតម្លាភាពអំពីលក្ខខណ្ឌនៃការអនុញ្ញាតការសាងសង់ថ្មីៗ
ទស្សនវិជ្ជាជាទីមេត្រីមេដឹកនាំកម្ពុជាមីយ៉ាន់ម៉ែបានឯកភាពគ្នាពង្រឹងបន្ថែមនៅទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការទ្វេភាគីរវាងប្រទេសទាំងពីរការលើកឡើងបែបនេះបានធ្វើឡើងនៅក្នុងចំណុចទ្វេភាគីរវាងសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងលោកស្រីអ៊ុនសានស៊ូជីទីប្រឹក្សារដ្ឋនៃសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ែនាព្រឹកថ្ងៃទី30ខែមេសាឆ្នាំ 2019ក្នុងចំណុចទ្វេភាគីរវាងសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងលោកស្រីអ៊ុនសានស៊ូជីទីប្រឹក្សារដ្ឋនៃសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ែនាព្រឹកថ្ងៃទី30ខែមេសាឆ្នាំ 2019ភាគីទាំងពីរបានបង្ហាញជំហររួមគ្នាក្នុងការពង្រឹងនិងពង្រីកបន្ថែមទៀតនៅទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការទ្វេភាគីរវាងប្រទេសទាំងពីរលោកអៀងសុផល្លាជំនួយការផ្ទាល់សម្តេចតេជោហ៊ុនសែនបានថ្លែងប្រាប់
ឺជាលើកទី1ហើយដែលលោកស្រីបានមកបំពេញដំណើរទស្សនកិច្ចមកកាន់កម្ពុជាដើម្បីមកជួបជាមួយសម្តេចតេជោហ៊ុនសែនជាពិសេសគឺដើម្បីពង្រឹងនិងពង្រីកទំនាក់ទំនងទ្វេភាគីរវាងប្រទេសទាំងពីរឲ្យកាន់តែរីកចម្រើនខ្លាំងទៀតហើយកាន់តែសកម្មឡើងថែមទៀតក្នុងន័យនេះលោកស្រីបានលើកឡើងពីកិច្ចសហប្រតិបត្តិការលើវិស័យវប្បធម៌វិស័យសាសនាវិស័យអប់រំដូចជាវិស័យសេដ្ឋកិច្ចផងដែរលោកបានបន្តទៀតថាជាការឆ្លើយតបសម្តេចតេជោហ៊ុនសែនបានស្វាគមន៍ចំពោះការលើកឡើងអំពីកិច្ចសហប្រតិបត្តិការប្រទេសទាំងពីររបស់លោកស្រីអ៊ុនសានសុជីសម្តេចបានលើកឡើងថាតកតងនឹងវប្បធម៌នៅឆ្នាំ2020គឺជាខួប65ឆ្នាំនៃទំនាក់ទំនងរវាងប្រទេសយើងទាំងពីរដូច្នេះយើងគួររួមគ្នារៀបចំពិធីឲ្យបានអធិកធមផងដើម្បីជំរុញវិស័យទេសចរប្រទេសទាំងពីរផងជាពិសេសនៅខេត្តសៀមរាបនិងខេត្តបាកានដែលជាខេត្តពោពេញទៅដោយប្រាសាទបេតិកភណ្ឌពាក់ព័ន្ធទៅនឹងសាសនាសម្តេចតេជោហ៊ុនសែនបានថ្លែងអំណរគុណដល់សហភាពមីយ៉ាន់ម៉ាដែលអនុញ្ញាតឲ្យកម្ពុជាសាងសង់ព្រះវិហារនៅខេត្តនៅប្រទេសមីយ៉ាន់ម៉ាហើយបានអរគុណផងដែរដល់មីយ៉ាន់ម៉ាដែលបានបណ្ដុះបណ្ដាលសាមណេរសង្ឃឲ្យបានទទួលការអប់រំនៅទីនោះដោយរហូតមកដល់ពេលបច្ចុប្បន្ននេះគឺមានសាមណេរសង្ឃចំនួន94អង្គហើយដែលបានបញ្ចប់ការសិក្សាពីមីយ៉ាន់ម៉ាហើយនៅមានចំនួន4អង្គទៀតដែលកំពុងបន្តការសិក្សានៅទីនោះពាក់ព័ន្ធទៅនឹងវិស័យអប់រំសម្តេចតេជោហ៊ុនសែនបានស្នើសុំឲ្យធ្វើយ៉ាងណាមានការជំរុញអនុវត្តនៅកិច្ចព្រមព្រៀងដែលបានចុះហត្ថលេខាជាមួយគ្នារួចហើយពេលនោះទៅទៀតក៏សុំឲ្យមានការផ្លាស់ប្ដូរទំនាក់ទំនងរវាងនិស្សិតកម្ពុជានិងនិស្សិតមីយ៉ាន់ម៉ាទៅវិញទៅមកដែលមានការគាំទ្រពីរដ្ឋាភិបាលប្រទេសទាំងពីរក្នុងឱកាសនេះសម្តេចតេជោហ៊ុនសែនក៏បានផ្ដល់អាហារូបករណ៍ចំនួន10ទៅដល់ប្រទេសមីយ៉ាន់ម៉ាផងដែរដើម្បីមាននិស្សិតមីយ៉ាន់ម៉ាមកសិក្សានៅកម្ពុជាសម្រាប់ឆ្នាំ2019ឆ្នាំ2020ពាក់ព័ន្ធទៅនឹងវិស័យសេដ្ឋកិច្ចសម្តេចតេជោហ៊ុនសែនបានស្នើសុំឲ្យមានការត្រួតពិនិត្យលើបញ្ហាពន្ធត្រួតគ្នានឹងវិស័យដតីទៀតដែលប្រទេសយើងទាំងពីរមានសក្តានុពលជំរុញឲ្យមានការរីកចម្រើនកាន់តែធំធាត់ឡើងជាពិសេសបង្កើនទំហំពាណិជ្ជកម្មពី10លានដុល្លារឲ្យកាន់តែធំឡើងច្រើនជាងមុនបន្ថែមទៀតរកិច្ចការដែលបានលើកឡើងខាងលើនេះលោកស្រីនិងសម្តេចតេជោក៏បានឯកភាពគ្នាជំរុញវិស័យសំខាន់សំខាន់ទាំងនេះឲ្យក៏បានផ្ដល់នូវការទុកចិត្តឲ្យរដ្ឋមន្ត្រីនៃប្រទេសទាំងពីរដើម្បីធ្វើការងារជាបន្តទៀតសូមបញ្ជាក់ថាកម្ពុជាមីយ៉ាន់ម៉ាបានភ្ជាប់ទំនាក់ទំនងការទូតជាមួយគ្នានៅថ្ងៃទី22ខែកក្កដាឆ្នាំ1955នៅឆ្នាំ1974មីយ៉ាន់ម៉ាបានបិទស្ថានទូតនៅភ្នំពេញប៉ុន្តែនៅឆ្នាំ1994មីយ៉ាន់ម៉ាបានភ្ជាប់ទំនាក់ទំនងការទូតជាថ្មីជាមួយកម្ពុជាឡើងវិញរហូតដល់ឆ្នាំ1999មីយ៉ាន់ម៉ាបានបើកស្ថានទូតនៅភ្នំពេញឡើងវិញហើយកម្ពុជាបានបើកស្ថានទូតនៅមីយ៉ាន់ម៉ាផងដែរអំឡុងនៃការភ្ជាប់ទំនាក់ទំនងការទូតឡើងវិញនោះសម្តេចតេជោហ៊ុនសែនបានទៅបំពេញបេសកកម្មនៅប្រទេសមីយ៉ាន់ម៉ាផងដែរក្នុងនោះមានដូចជាកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី24នៅថ្ងៃទី10ដល់ថ្ងៃទី11ខែឧសភាឆ្នាំ2014និងកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី25និងកិច្ចប្រជុំកម្ពុជាពាក់ព័ន្ធនៅថ្ងៃទី12-13ខែវិច្ឆិកាឆ្នាំ2014នៅទីក្រុងណៃពីដៅកិច្ចប្រជុំកម្ពុជា CLMV លើកទី7និងកិច្ចប្រជុំកម្ពុជា EXMEC លើកទី6នៅថ្ងៃទី22ដល់ថ្ងៃទី23ខែមិថុនាឆ្នាំ2015នៅទីក្រុងណៃពីដៅចំណែកឯថ្នាក់ដឹកនាំមីយ៉ាន់ម៉ាដែលធ្លាប់មកបំពេញទស្សនកិច្ចនៅកម្ពុជាមានដូចជាថ្ងៃទី1ដល់ថ្ងៃទី3ខែមេសាឆ្នាំ2015លោកញ៉ាន់ថុនអតីតអនុប្រធានាធិបតីនៃសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ាបានមកបំពេញទស្សនកិច្ចសុឆន្ទៈនៅកម្ពុជានៅថ្ងៃទី3ដល់ថ្ងៃទី5ខែកុម្ភៈឆ្នាំ2017លោកថិញចរអតីតប្រធានាធិបតីនៃសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ាបានអញ្ជើញមកបំពេញទស្សនកិច្ចផ្លូវរដ្ឋនៅកម្ពុជា
សម្ដេចហេងសំរិនប្រធានរដ្ឋសភាបានទទួលជួបសវនកម្មជាមួយលោកស្រីអ៊ុងសានសុជីទីប្រឹក្សារដ្ឋនៃសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ានៅព្រឹកថ្ងៃទី30ខែមេសាឆ្នាំ2019នៅវិមានរដ្ឋសភាខណៈដែលលោកស្រីបានដឹកនាំគណៈប្រតិភូមកបំពេញទស្សនកិច្ចផ្លូវរដ្ឋនៅកម្ពុជានៅក្នុងជំនួបសវនកម្មនេះសម្ដេចប្រធានរដ្ឋសភាបានលើកឡើងថារដ្ឋសភាកម្ពុជាចង់ឃើញរដ្ឋាភិបាលទាំងពីរកម្ពុជានិងមីយ៉ាន់ម៉ាបន្តពិចារណារួមគ្នាថែមទៀតគិតគូរពង្រីកនិងពង្រឹងកិច្ចសហប្រតិបត្តិការលើវិស័យជាអាតកសិកម្មពាណិជ្ជកម្មទេសចរអប់រំជាពិសេសវិស័យវប្បធម៌ដោយប្រើប្រាស់សក្តានុពលវប្បធម៌ដើម្បីជំរុញការអភិវឌ្ឍសេដ្ឋកិច្ចសម្ដេចបានគូបញ្ជាក់ថាកម្ពុជាមីយ៉ាន់ម៉ាជាប្រទេសភូមិផងដែលប្រជាជនមានប្រពៃណីវប្បធម៌និងអត្តសញ្ញាណជាតិដ៏ល្អផូរផង់ស្រដៀងគ្នាគោរពប្រតិបត្តិព្រះពុទ្ធសាសនាដូចគ្នាសម្ដេចក៏បានកោតសរសើរចំពោះកិច្ចសហប្រតិបត្តិការរវាងស្ថាប័ននីតិបញ្ញត្តិនៃប្រទេសទាំងពីរនៅពេលកន្លងមកសភាប្រទេសទាំងពីរមានកិច្ចសហប្រតិបត្តិការជាមួយគ្នាជាច្រើនផងដែរក្រៅពីការផ្លាស់ប្ដូរបទពិសោធន៍ការងារនីតិកម្មក៏តែងតែគាំទ្រគ្នាទៅវិញទៅមកនៅលើវេទិកាអន្តរសភានានាដូចជា IPA និង ASEP ជាដើមសម្ដេចអគ្គមហាបញ្ញាចក្រីហេងសំរិនបានជម្រាបលោកស្រីអ៊ុងសានសុជីថានៅឆ្នាំ2020នេះកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំលើកទី13របស់ ASEP សភាកម្ពុជាសង្ឃឹមថាសភាមីយ៉ាន់ម៉ានឹងអញ្ជើញចូលរួមផងដែរលោកស្រីអ៊ុងសានសុជីបានជម្រាបសម្ដេចអគ្គមហាបញ្ញាចក្រីហេងសំរិនពីស្ថានភាពនយោបាយនៅក្នុងប្រទេសមីយ៉ាន់ម៉ាមីយ៉ាន់ម៉ាក្រោយពីមានការបោះឆ្នោតដោយសេរីបានធ្វើឲ្យប្រទេសជាតិមានការកែតម្រង់និងបង្រួបបង្រួមជាតិលោកស្រីបានលើកឡើងពីសារៈសំខាន់របស់រដ្ឋសភាដែលជាកន្លែងតាក់តែងច្បាប់និងការពារផលប្រយោជន៍របស់ប្រជាពលរដ្ឋនិងជាយន្តការសំខាន់នៅក្នុងការលើកកម្ពស់ដំណើរការប្រជាធិបតេយ្យលោកស្រីទីប្រឹក្សារដ្ឋនៃសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ាបានគាំទ្រប្រសាសន៍លើកឡើងរបស់សម្ដេចអគ្គមហាបញ្ញាចក្រីហេងសំរិនដែលចង់ឃើញប្រទេសទាំងពីរមានទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការគ្នាកាន់តែស៊ីជម្រៅលោកស្រីអ៊ុងសានសុជីបានជម្រាបសម្ដេចថានៅក្នុងជំនួបពិភាក្សាការងារជាមួយសម្ដេចតេជោហ៊ុនសែនលោកស្រីនិងសម្ដេចតេជោនាយករដ្ឋមន្ត្រីបានជជែកគ្នាជាច្រើនពីការពង្រឹងទំនាក់ទំនងខាងវិស័យវប្បធម៌លោកស្រីអ៊ុងសានសុជីបានគូបញ្ជាក់ថានឹងខិតខំជំរុញកិច្ចសហប្រតិបត្តិការរដ្ឋសភាប្រទេសទាំងពីរឲ្យកាន់តែរឹងមាំថែមទៀតពិសេសផ្លាស់ប្ដូរបទពិសោធន៍គ្នាទៅវិញទៅមកនៅគ្រប់កម្រិតរួមទាំងការចូលរួមនៅក្នុងវេទិកាសភានានាពិសេសវេទិកាអាស៊ីបដែលកម្ពុជាគ្រងធ្វើជាម្ចាស់ផ្ទះលោកស្រីទីប្រឹក្សានៃសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ាក៏ចង់ឃើញប្រទេសទាំងពីរមានទំនាក់ទំនងល្អលើវិស័យទេសចរអប់រំជាពិសេសលោកស្រីចង់ឃើញឲ្យមានកិច្ចសហប្រតិបត្តិការគ្នារវាងប្រាសាទអង្គរវត្តកម្ពុជានិងតំបន់វប្បធម៌របស់មីយ៉ាន់ម៉ាសម្ដេចប្រធានរដ្ឋសភាបានអបអរសាទរចំពោះជោគជ័យនៃនយោបាយបង្រួមជាតិការធ្វើកំណែទម្រង់សេដ្ឋកិច្ចសង្គមក្រោមការដឹកនាំដ៏ឆ្លៀវវៃរបស់លោកស្រីដែលបានសម្រេចបានជាបន្តមកនេះជាមួយគ្នានេះសម្ដេចប្រធានរដ្ឋសភាបានអគុណប្រទេសមីយ៉ាន់ម៉ាដែលបានផ្ដល់អាហារូបករណ៍ជាបន្តដល់សាមណនិស្សិតកម្ពុជាទៅបន្តការសិក្សានៅប្រទេសមីយ៉ាន់ម៉ាសម្ដេចអគ្គមហាបញ្ញាចក្រីហេងសំរិនបានស្នើសុំលោកស្រីជួយគាំទ្រដល់អ្នកវិនិយោគទុនកម្ពុជាដែលបានទៅវិនិយោគនៅប្រទេសមីយ៉ាន់ម៉ាដែលបច្ចុប្បន្ននេះមានប្រមាណ30ក្រុមហ៊ុនលោកស្រីអង្សានសុជីជាអ្នកនយោបាយជនជាតិភូមានិងជាមេដឹកនាំគណបក្សប្រឆាំងដ៏សំខាន់ប្រចាំប្រទេសមីយ៉ាន់ម៉ាដែលមានឈ្មោះថាសម្ព័ន្ធភាពជាតិដើម្បីប្រជាធិបតេយ្យហៅកាត់ថា NLD គិតចាប់ពីថ្ងៃទី20ខែកក្កដាឆ្នាំ1989មកដល់ថ្ងៃទី13វិច្ឆិកាឆ្នាំ2010កន្លងទៅនេះលោកស្រីត្រូវបានចាប់ឃុំនៅក្នុងលំនៅឋានរបស់ខ្លួនអស់រយៈពេលសរុបប្រមាណជា15ឆ្នាំទៅហើយរហូតចាប់ឈ្មោះខ្លាយជាអ្នកទោសនយោបាយដែលជាប់ឃុំឃាំងយូរជាងគេបំផុតនៅលើលោកទោះបីជាយ៉ាងនេះក៏ដោយលោកស្រីបានខ្លាយជាបុគ្គលដ៏ឆ្នើមម្នាក់ដែលទទួលបានពានរង្វាន់និងមេដាយកិត្តិយសជាច្រើនសន្ធឹកសន្ធាប់ព្រមទាំងបានទទួលការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់អន្តរជាតិនៅថ្ងៃទី6ខែមិថុនាឆ្នាំ2013កន្លងទៅអ្នកនយោបាយដ៏ស្វិតស្វែងរូបនេះបានប្រកាសនៅក្នុងគេហទំព័រនៃវេទិកាសេដ្ឋកិច្ចពិភពលោកថាលោកស្រីមានបំណងចង់ឈរឈ្មោះជាបេក្ខជនប្រធានាធិបតីសម្រាប់ការបោះឆ្នោតនៅក្នុងឆ្នាំ2015នៅទីបំផុតទៅព្រឹត្តិការណ៍បោះឆ្នោតដោយសេរីនិងយុត្តិធម៌ដ៏កម្រនៅក្នុងប្រវត្តិសាស្ត្ររបស់ប្រទេសមីយ៉ាន់ម៉ា
trâu ban riep cham laang ka pi thngai ti 9 khai vichika chnam 2015 hai latthaphol ban bonghan tha ataita nea to rup ni totuol ban samleng kamtro phluk tuk tuk dai ka kram ni keu chi pravat sangkhaep khlas ampi damnai chivit da chu chot robos satrei dech thlo rup ni neu knong chha niyobai robos prateh Myanmar ti 1 chivit to khluon លោក ស្រី អង សាន់ សុ ជី កើត នៅ ថ្ងៃ ទី 19 ខែ មិថុនា ឆ្នាំ 1945 នៅ ក្នុង ទី ក្រុង រ៉ាងូន ដែល បច្ចុប្បន្ន ត្រូវ បាន គេ ប្រែ ថា ជា ឈ្មោះ យ៉ាងូន ឪពុក របស់ លោក ស្រី គឺ លោក ស្រី អង សាន់ សុ ជី ជា អ្នក ស្វែង រក ឯករាជ្យ ជាតិ ពី ចក្រភព អង់គ្លេស ជូន ប្រទេស មីយ៉ាន់ម៉ា នៅ ក្នុង ឆ្នាំ 1947 តែ ជា អកុសល លោក ត្រូវ បាន គូ ប្រជែង ធ្វើ ឃាត នៅ ក្នុង ឆ្នាំ នោះ តែ ម្ដង ហើយ លោក ស្រី ត្រូវ រស់ នៅ នឹង ធំ នឹង ក្តី ឡើង ជាមួយ នឹង ម្ដាយ ដែល មាន ឈ្មោះ ថា ខិនជី និង បង ប្អូន ប្រុស 2 នាក់ ដែល នៅ ក្នុង នោះ ម្នាក់ ត្រូវ ស្លាប់ ដោយ សារ លង់ ទឹក និង ម្នាក់ ទៀត បាន ទៅ រស់ នៅ សហរដ្ឋ អាមេរិក នៅ រដ្ឋ កាលីហ្វ័រញ៉ា និង ទទួល បាន សញ្ជាតិ បរទេស តែ ម្ដង ក្រោយ មក គ្រួសារ លោក ស្រី បាន ផ្លាស់ ប្ដូរ ទី ដំណើរ ដែល ធ្វើ ឲ្យ ក្មេង ស្រី ម្នាក់ នេះ ជួប ជាមួយ នឹង មនុស្ស ដែល មាន ប្រវត្តិ រស់ នៅ និន្នាការ ការ នយោបាយ និង សាសនា ខុស ខុស គ្នា ជា ច្រើន បន្ទាប់ ពី ការ ចំណាយ ពេល ជា ច្រើន នៅ ក្នុង ការ សិក្សា នៅ សាលា ភាសា បរទេស ដែល ធ្វើ ឲ្យ លោក ស្រី បាន ក្លាយ ទៅ ជា មនុស្ស ដែល ស្ទាត់ ជំនាញ ផ្នែក ភាសា ម្ដាយ លោក ស្រី ជា តួ អង្គ នយោបាយ ដ៏ សំខាន់ មួយ រូប ផង ដែរ ហើយ ធ្លាប់ ត្រូវ បាន គេ តែង តាំង ជា មន្ត្រី ឯកអគ្គ រដ្ឋ ទូត ប្រចាំ នៅ ប្រទេស ឥណ្ឌា និង ប្រទេស នេប៉ាល់ ហើយទៅ លោក ស្រី អង សាន់ សុ ជី ត្រូវ ផ្លាស់ ទី លំនៅ ទៅ តាម ម្ដាយ ហើយ បន្ត ការ សិក្សា នៅ បរទេស រយៈ ពេល ជា ច្រើន ឆ្នាំ រហូត បាន ជួប ជាមួយ នឹង ស្វាមី របស់ លោក ស្រី ដែល ជា ជន ជាតិ បរទេស មាន ឈ្មោះ ថា ដុកទ័រ Michael Aris លោក ស្រី បាន រៀប អភិភ ពា កាល ពី ថ្ងៃ ទី 1 ខែ មករា ឆ្នាំ 1972 និង មាន កូន ប្រុស ចំនួន 2 នាក់ បន្ទាប់ ពី ការ បំពេញ ការ ងារ នៅ ក្រៅ ប្រទេស បាន មួយ រយៈ នៅ ក្នុង ឆ្នាំ 1988 លោក ស្រី បាន វិល ត្រឡប់ មក មាត ប្រទេស វិញ ហើយ បាន ដឹក នាំ ចលនា គាំទ្រ លទ្ធិ ប្រជា តបតៃ ជា អកុសល ស្វាមី លោក ស្រី មាន ជំងឺ មហារីក ក្រពេញ ប្រូស្តាត ហើយ បាន ស្លាប់ បាត់បង់ ជីវិត នៅ ថ្ងៃ ទី 27 ខែ មីនា ឆ្នាំ 1999 ដែល ជា ថ្ងៃ គូ កំណើត 53 ឆ្នាំ របស់ លោក ក្នុង ពេល នោះ លោក ស្រី ត្រូវ ហែល ឆ្លង ការ ឈឺ ចាប់ ជា ច្រើន ចាប់ តាំង ពី ការ ចាប់ ឃុំ ខ្លួន នៅ ក្នុង លំនៅ ឋាន ជា លើក ដំបូង នៅ ក្នុង ឆ្នាំ 1989 លោក ស្រី មាន ឱកាស ជួប ជាមួយ ស្វាមី ត្រឹម តែ 5 ដង តែ ប៉ុណ្ណោះ មុន ពេល ដែល លោក បាត់បង់ ជីវិត មិន តែ ប៉ុណ្ណោះ ស្ត្រី មេ ម៉ាយ រូប នេះ ក៏ ត្រូវ បាន គេ បំបែក ចេញ ពី កូន កូន ផង ដែរ ដោយ ពួក គេ ត្រូវ រស់ នៅ ឯ ចក្រភព អង់គ្លេស រហូត ដល់ ឆ្នាំ 2011 កន្លង ទៅ នេះ ទើប ពួក គេ អាច ជួប គ្នា វិញ ឆ្លាស ជា ថ្មី កាល ពី ថ្ងៃ ទី 2 ខែ ឧសភា ឆ្នាំ 2008 បន្ទាប់ ពី ព្យុះ ស៊ីក្លូន Nagis បាន វាយ ប្រហារ ប្រទេស មីយ៉ាន់ម៉ា ធ្វើ ឲ្យ លំនៅ ឋាន ចាស់ ទ្រុត ទ្រោម របស់ លោក ស្រី ត្រូវ ខូច ខាត ដំបូល និង ត្រូវ កាត់ ផ្ដាច់ ពី ប្រព័ន្ធ អគ្គិសនី ហើយ លោក ស្រី ត្រូវ ប្រើ ប្រាស់ ទៀន សម្រាប់ ដុត បំភ្លឺ នៅ ពេល រាត្រី ព្រោះ លំនៅ ឋាន របស់ លោក ស្រី គ្មាន ម៉ាស៊ីន ភ្លើង នោះ ទេ តែ នៅ ខែ សីហា ឆ្នាំ 2009 ទើប មាន ព័ត៌មាន ឲ្យ ដឹង ថា គេហដ្ឋាន ឋាន របស់ លោក ស្រី ត្រូវ បាន គេ ជួសជុល ឡើង វិញ ការ ប្រឡូក ក្នុង ឆាក នយោបាយ ជា លើក ដំបូង លោក ស្រី អង សាន់ សុ ជី វិល ត្រឡប់ ចូល ប្រទេស កំណត់ វិញ នៅ ក្នុង ឆ្នាំ 1988 ស្របពេល ដែល មេ ដឹក នាំ យោធា និយម និង ជា មេ ដឹក នាំ បក កណ្ដាល អំណាច បាន ចុះ ចេញ ពី តំណែង ហេតុ នេះ ការ ធ្វើ បាតកម្ម ដើម្បី ទាម ទារ លទ្ធិ ប្រជា ធិបតេយ្យ ត្រង់ ទ្រីត ធំ មួយ បាន ផ្ទុះ ឡើង នៅ ថ្ងៃ ទី 8 ខែ សីហា ឆ្នាំ 1988 រហូត ចាប់ ឈ្មោះ ថា ជា ការ ងើប បះ បោរ 8888 នយោ រួម គឺ ការ៉េ 8 ដោយ លោក ស្រី ផ្ទាល់ ជា អ្នក ដឹក នាំ យ៉ាង នេះ ក្តី នៅ ខែ កញ្ញា ឆ្នាំ ដដែល ក្រុម យោធា និយម បាន ធ្វើ រដ្ឋ ប្រហារ និង ឡើង កាន់ អំណាច ជា បន្ត ទៅ ទៀត លោក ស្រី សុ ជី បាន ប្រឡូក ក្នុង ការងារ នយោបាយ ដើម្បី ស្វែងរក លទ្ធិ ប្រជា ធិបតេយ្យ ជូន ប្រទេស មីយ៉ាន់ម៉ា
ហើយនៅថ្ងៃទី27ខែកញ្ញាឆ្នាំ1988លោកស្រីក៏បានជួយបង្កើតគណៈបកសម្ព័ន្ធភាពជាតិដើម្បីប្រជាធិបតេយ្យហៅកាត់ថា NLD ឡើងតាំងពីឆ្នាំ1989មកលោកស្រីត្រូវបានគេឃុំនៅក្នុងលំនៅឋានជាច្រើនលើកជាច្រើនសាររហូតដល់ឆ្នាំ2010ទើបលោកស្រីត្រូវបានគេដោះលែងឲ្យនៅក្រៅឃុំរហូតដល់ពេលបច្ចុប្បន្នក្នុងអំឡុងនៃការចាប់ខ្លួនលោកស្រីអាចមានជម្រើសនៅក្រៅឃុំបានលុះត្រាតែលោកស្រីចាក់ចេញទៅក្រៅប្រទេសតែលោកស្រីបានបដិសេធសំណើនេះគ្រប់ពេលនៅក្រោមការឃុំឃាំងនៅក្នុងផ្ទះលោកស្រីបានពលីជីវិតជាមួយនឹងការភាវនាធម៌របស់ព្រះពុទ្ធសាសនានិងការសិក្សាអំពីការស្តីប្រដៅរបស់ព្រះពុទ្ធកាលបរិច្ឆេទនៃការចាប់ខ្លួននិងការដោះលែងជាច្រើនលើកជាច្រើនសាររបស់លោកស្រីអងសាន់ស៊ូជីនៅថ្ងៃទី20ខែកក្កដាឆ្នាំ1989ត្រូវបានគេឃុំឃាំងនៅក្នុងលំនៅឋានក្រោមច្បាប់អញ្ញាសឹករបស់ប្រទេសមីយ៉ាន់ម៉ាដែលអនុញ្ញាតឲ្យឃុំខ្លួនមនុស្សដោយមិនចាំបាច់មានការចាប់ប្រកាន់នៅថ្ងៃទី10ខែកក្កដាឆ្នាំ1995ត្រូវបានគេដោះលែងចេញពីមន្ទីរឃុំឃាំងនៅថ្ងៃទី23ខែកញ្ញាឆ្នាំ2000លោកស្រីត្រូវបានគេឃុំសារជាថ្មីម្ដងទៀតនៅថ្ងៃទី6ខែឧសភាឆ្នាំ2002ស្រីត្រូវបានគេដោះលែងសារជាថ្មីបន្ទាប់ពីការឃុំឃាំងអស់រយៈពេល19ខែនៅថ្ងៃទី30ខែឧសភាឆ្នាំ2003លោកស្រីត្រូវបានគេចាប់ខ្លួនក្នុងរយៈពេល3ខែដោយសម្ងាត់ក្រោយមកទើបត្រូវបានបញ្ជូនទៅឃុំឃាំងនៅក្នុងគណៈឋានដូចដើមវិញនៅថ្ងៃទី25ខែឧសភាឆ្នាំ2007ការឃុំឃាំងនៅក្នុងគណៈឋានត្រូវពន្យារពេលរហូតដល់ទៅ1ឆ្នាំបើទោះបីជាមានការស្នើសុំផ្ទាល់ពីអគ្គលេខាធិការពីររូបរបស់អង្គការសហភាពជាតិគឺលោកកូហ្វីអាណាន់និងលោកចនស្វេក្តីថ្ងៃទី14ខែតុលាឆ្នាំ2007លោកស្រីត្រូវបានគេឃុំខ្លួនជាបន្តទៀតរហូតជំរុញឲ្យមានការធ្វើបាតុកម្មនៅក្នុងទីក្រុងចំនួន12ទូទាំងពិភពលោកនៅថ្ងៃទី30ខែឧសភាឆ្នាំ2009បរិសុទ្ធជាតិអាមេរិកម្នាក់ដែលមានឈ្មោះថា John Vettor បានហែលកាត់បឹងអ៊ីនយ៉ាទៅកាន់ផ្ទះរបស់លោកស្រីដែលគ្មានការអញ្ជើញទុកជាមុនហើយត្រូវបានចាប់ខ្លួនក្នុងរយៈពេល3ថ្ងៃបន្ទាប់មកនៅពេលដែលលោកត្រៀមត្រឡប់មកវិញលោកស្រីក៏បានចោទប្រកាន់ផងដែរពីបទអនុញ្ញាតឲ្យប្រុសរូបនេះស្នាក់នៅក្នុងលំនៅឋានរបស់ខ្លួនថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2010ត្រូវបានគេដោះលែងរហូតមកដល់ពេលបច្ចុប្បន្ននេះការបោះឆ្នោតជាសកលនៅក្នុងឆ្នាំ1990ក្នុងព្រឹត្តិការណ៍បោះឆ្នោតសកលនៅក្នុងឆ្នាំ1990គណបក NLD បានទទួលសម្លេងគាំទ្រ 59% និងទទួលបានអាសនៈ392នៅក្នុងចំណោម485អាសនៈនៅក្នុងរដ្ឋសភាដែលស្មើនឹង 85%ទោះបីជាយ៉ាងនេះក្តីលោកស្រីមិនអាចកាន់អំណាចបានឡើយផ្ទុយទៅវិញលទ្ធផលរបស់ឆ្នោតត្រូវបានចាត់ទុកជាមោឃៈហើយមេដឹកនាំយោធានិយមមិនព្រមប្រគល់អំណាចទៅដល់លោកស្រីឡើយលោកស្រីបែរជាត្រូវគេដាក់ឃុំនៅក្នុងគណៈឋានរបស់ខ្លួននៅក្នុងទីក្រុងរងកូនទៅវិញតែលោកស្រីដែលជាអ្នកទស្សនយោបាយរូបនេះនៅតែមានឱកាសទទួលបានពានរង្វាន់និងមេដាយជាកិត្តិយសជាច្រើនអំពីការវាយប្រហារនៅក្នុងឆ្នាំ1996នៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1996ក្បួនយោធារបស់លោកស្រីត្រូវរងការវាយប្រហារដោយមានមនុស្សមួយក្រុមមានគ្នាប្រមាណជា200នាក់បានប្រើប្រាស់ច្រវាក់ដំបងដែកនិងដុំថ្មដើម្បីវាយប្រហារក្បួនរថយន្តរបស់លោកស្រីក្នុងហេតុការណ៍នេះត្រូវបានគេជឿជាក់ថាត្រូវបានបង្កឡើងដោយសមាគមសម្ព័ន្ធសាមគ្គីភាពនិងអភិវឌ្ឍដែលគេហៅកាត់ថា USDAដែលបានជួលមនុស្សបង្កការវាយប្រហារនេះឡើងអំពីការអន្តរាគមន៍ពីសំណាក់អង្គការសហប្រជាជាតិនៅក្នុងអំឡុងនៃការឃុំខ្លួននៅក្នុងគណៈឋានអង្គការសហប្រជាជាតិបានផ្តោតការយកចិត្តទុកដាក់ខ្ពស់ដើម្បីជួយអន្តរាគមន៍ក្នុងគោលដៅដោះលែងលោកស្រីអង្គការសហប្រជាជាតិមានបំណងចង់ធ្វើជាអ្នកសម្របសម្រួលកិច្ចចរចារវាងមេដឹកនាំយោធានិយមនិងលោកស្រីជាលទ្ធផលនៅថ្ងៃទី6ខែឧសភាឆ្នាំ2002ក្រុមកិច្ចចរចាដោយសម្ងាត់ដែលដឹកនាំដោយអង្គការសហប្រជាជាតិបានសម្រេចដល់លោកស្រី
ទោះបីជាយ៉ាងនេះក្តីលោកស្រីត្រូវបានគេចាប់ឃុំខ្លួនសារជាថ្មីម្ដងហើយម្ដងទៀតនៅក្រោមហេតុផលផ្សេងៗអំពីការធ្វើបាតុកម្មប្រឆាំងនឹងរដ្ឋាភិបាលនៅក្នុងឆ្នាំ2007នៅថ្ងៃទី19ខែសីហាឆ្នាំ2007បន្ទាប់ពីមានការកើនឡើងនៅតម្លៃប្រេងបាតុកម្មប្រឆាំងរដ្ឋាភិបាលមួយបានផ្ទុះឡើងដែលដឹកនាំដោយព្រះសង្ឃប្រតិបត្តិព្រះពុទ្ធសាសនាបាតុកម្មនេះបានបន្តជារៀងរាល់ថ្ងៃបើទោះបីជារងការបង្ក្រាបពីសំណាក់កម្លាំងយោធារដ្ឋាភិបាលក្តីទោះបីជាស្ថិតនៅក្រោមដំណាក់កាលនៃការឃុំឃាំងតែលោកស្រីអងសានស៊ូជីបានបង្ហាញវត្តមានដើម្បីជូនពរពីសំណាក់ព្រះសង្ឃដែលធ្វើបាតុកម្មគ្រប់គ្រងលទ្ធិប្រជាធិបតេយ្យទាំងអស់នោះបើទោះបីជាមានសេចក្តីប្រកាសថាលោកស្រីអាចនឹងត្រូវដោះលែងហើយអាចមានការរៀបចំគណៈបករបស់លោកស្រីសាជាថ្មីក្តីតែស្ត្រីរូបនេះនៅតែមិនត្រូវបានអនុញ្ញាតឲ្យឈោះឈ្មោះសម្រាប់ការបោះឆ្នោតឡើយបញ្ហានេះជំរុញឲ្យអន្តរជាតិកាន់តែចាប់អារម្មណ៍និងដាក់សម្ពាធទៅលើរបបយោធានិយមមួយនេះជាស្ដែងលោកប្រធានាធិបតីបារ៉ាក់អូបាម៉ានៅក្នុងអំឡុងនៃកិច្ចប្រជុំអាស៊ានក្នុងឆ្នាំ2009បានជំរុញឲ្យមានការដោះលែងអ្នកទស្សនយោបាយជាពិសេសគឺលោកស្រីអងសានស៊ូជីផ្ទាល់តែម្ដងដោយឡែកនាយករដ្ឋមន្ត្រីអង់គ្លេសគឺលោក Golden Brown បានព្រមានទៅដល់រដ្ឋាភិបាលមីយ៉ាន់ម៉ាផងដែរដោយដាក់សម្ពាធផ្នែកទំនាក់ទំនងការទូតនិងសេដ្ឋកិច្ចក្នុងអំឡុងពេលនោះលោកស្រីមានឱកាសបានជួបជាមួយនឹងថ្នាក់ដឹកនាំជាច្រើនព្រមទាំងបានបើកកិច្ចពិភាក្សាជាមួយនឹងមន្ត្រីសំខាន់ៗប៉ុន្តែស្ថិតនៅក្រោមការតាមដានយ៉ាងម៉ត់ចត់ពីសំណាក់រដ្ឋាភិបាលនៅទីបំផុតនៅថ្ងៃរសៀលទី13ខែវិច្ឆិកាឆ្នាំ2010អ្នកទស្សនយោបាយរូបនេះត្រូវបានគេដោះលែងរហូតមកដល់ពេលបច្ចុប្បន្ននៅថ្ងៃទី1ខែមេសាឆ្នាំ2012គណបក NLD បានប្រកាសអំពីជ័យជំនះនៅក្នុងការបោះឆ្នោតសភាដោយទទួលបាន43អាសនៈនៅក្នុងចំណោម45អាសនៈព្រមទាំងបានប្រកាសជាផ្លូវការថាលោកស្រីជាមេដឹកនាំគណបកប្រឆាំងនៅក្នុងរដ្ឋសភាជាន់ទាបប្រចាំប្រទេសមីយ៉ាន់ម៉ាហើយនៅថ្ងៃទី2ខែឧសភាឆ្នាំ2012សមាជិកសភារបស់គណបក NLD រួមទាំងលោកស្រីផ្ទាល់ក៏បានស្បាត់ចូលកាន់តំណែងនៅថ្ងៃទី6ខែកក្កដាឆ្នាំ2012ស្ត្រីដ៏លេចធ្លោរូបនេះបានប្រកាសនៅក្នុងគេហទំព័រវេទិកាសេដ្ឋកិច្ចពិភពលោកថាលោកស្រីមានបំណងចង់ឈោះឈ្មោះជាបេក្ខជនប្រធានាធិបតីសម្រាប់ការបោះឆ្នោតក្នុងឆ្នាំ2015ទោះបីជាយ៉ាងនេះក្តីនៅក្នុងរដ្ឋធម្មនុញ្ញក្នុងពេលបច្ចុប្បន្នដែលបានចូលជាធរមានកាលពីឆ្នាំ2008បានរៀបរៀងលោកស្រីមិនឲ្យកាន់តំណែងជាប្រធានាធិបតីបានឡើយដោយសារចោទប្រកាន់ថាលោកស្រីជាស្ត្រីមេម៉ាយនិងជាម្ដាយរបស់ជនបរទេសដែលវិធានការនេះត្រូវបានតាក់តែងឡើងជាផ្នែកមួយដើម្បីក្រំតែជាការបង្ការលោកស្រីមិនឲ្យទទួលសិទ្ធិកាន់អំណាចតែប៉ុណ្ណោះបច្ចុប្បន្នពិភពលោកកំពុងផ្ដោតការយកចិត្តទុកដាក់ខ្ពស់ទៅលើប្រទេសអាស៊ីអាគ្នេយ៍មួយនេះដែលកំពុងបោះជំហានទៅរកលទ្ធិប្រជាធិបតេយ្យបន្តិចម្ដងបន្តិចម្ដងស្របពេលដែលលទ្ធផលបោះឆ្នោតបានបង្ហាញថាលោកស្រីអងសានស៊ូជីទទួលបានសម្លេងគាំទ្រយ៉ាងច្រើនសន្ធឹកសន្ធាប់អ្នកវិភាគជាច្រើនបានចោទជាសំណួរថាតើលោកស្រីអាចឈោងចាប់តំណែងជាប្រធានាធិបតីប្រទេសមីយ៉ាន់ម៉ាបានដែរឬទេបន្ទាប់ពីការតស៊ូយ៉ាងស្វិតស្វាញក្រោមការឃុំខ្លួននៅក្នុងកែដ្ឋានអស់រយៈពេល15ឆ្នាំកន្លងមកនេះលោកស្រី